Albert Schweitzer 1875-1965 Albert Schweitzer ជាកូនអាចារ្យអ្នកក្រមម្នាក់ដែលរស់នៅគុយដាបិចខេត្តមួយតូចនៅតំបន់ខ្ពង់រាបទន្លេសែនដែលត្រូវផ្ទេរមកចំណោះបារាំងតាំងពីឆ្នាំ1918ដើមឆ្លៀសវ័យនិងស្រឡាញ់ការរៀនសូត្រនៅអាយុ20ឆ្នាំស្វ័យបានដណ្ដើមតួនាទីជាបណ្ឌិតទស្សនវិជ្ជានិងបានក្លាយទៅជាសាស្ត្រាចារ្យរងមហាវិទ្យាល័យស្គីវ៉ាត់បូលោកជាអ្នកនិពន្ធវណ្ណកម្មស្រាវជ្រាវដ៏មានតម្លៃជាច្រើនខាងទស្សនវិជ្ជានិងតន្ត្រីព្រមទាំងមានចំហយ៉ាងរឹងប៉ឹងក្នុងវិទ្យាសាស្ត្រនិងសិល្បៈលោកមានអាយុបាន30ឆ្នាំស្វ័យសែក៏ផ្ទេមកបំពេញភារកិច្ចខាងវិទ្យាសាស្ត្រវិញលោកបានសម្រេចចិត្តបោះបង់ចោលជីវភាពដ៏ស្ដុកស្ដម្ភដោយទៅរស់នៅប្រទេសកាបុងទីដែលមានជនជាតិស្បែកខ្មៅរស់នៅយ៉ាងលំបាកវេទនានិងស្លាប់រីងរៃក្រោមនឹមត្រួតត្រាដ៏ឃោរឃៅរបស់ពួកអាណានិគមនិយមបារាំងស្វ័យបានបង្កើតមន្ទីរពេទ្យមួយនៅទីនោះហើយបានរស់នៅទីនោះរហូតដល់លោកផុតជីវិតលោកបានយកអស់នូវទេពកោសលនិងកម្លាំងពលំរបស់ខ្លួនដើម្បីអនុវត្តនូវបេសកកម្មមនុស្សធម៌ដ៏ឧត្តុង្គឧត្តមមួយគឺព្យាបាលជំងឺនិងថែទាំសុខភាពឲ្យជនដែលត្រូវគេប្លន់យកនៅសិទ្ធិរស់នៅជាមនុស្សដោយការរួមចំណែកដ៏ធំធេងក្នុងការតស៊ូដើម្បីសេចក្តីថ្លៃថ្នូររបស់មនុស្សនិងសច្ចធម៌ស្វ័យបានទទួលពានរង្វាន់សន្តិភាពលេនីននិងរង្វាន់ណូបែលកុមារសម្បូរដោយការស្រមើស្រមៃម៉ោងរៀនតែងសេចក្តីបានចាប់ផ្ដើមលោកគ្រូមុខវិជ្ជាតែងសេចក្តីបានសរសេរដោយផ្ចិតផ្ចង់នៅចំណងជើងកំណាប់មួយនៅក្រោមស្រមាលដើមស្រល់នៅលើក្តារខៀនកុមារស្វ័យប្រឹងចំឡងមេរៀនហើយចាប់ផ្ដើមនឹកស្រមៃដល់ទេសភាពព្រៃដ៏ស្រស់ត្រកាលដែលរេរាំតាមជំនោរខ្យល់បក់តែគេមិនដឹងមកពីហេតុអ្វីបានជាព្រៃស្រស់ប្រែពណ៌ទៅជាលឿងទុំស្លឹកឈើដែលជ្រុះពុកពុកនៅដីបានចោលក្លិនស្អុយភីភីបំពល់បរិយាកាសសំឡេងនោណានោះខ្សឹបខ្សៀវដូចជ្រៀងបំពេឲ្យគេងពេលនោះកុមារយើងក៏ដេកងក់លើតុកភ្នែកបិទជិតលែងឮស្នូលោកគ្រូនិយាយអ្វីទៀតឡើយកាលនោះស្វ័យបានបន្ទុកយ៉ាងទៀបបំផុតឪពុកស្វ័យមិនបានពេញចិត្តទេហើយបាននិយាយជាមួយកូនថាណែអាល់បែកូនឯងមានដឹងថាតើឪពុកត្រូវរត់ការអស់ដៃអស់ជើងយ៉ាងណាទេទើបអាចសុំឲ្យកូនចូលរៀននៅសាលានេះបានតែកូនឯងមិនព្រមរៀនសូត្រអីសោះគង់តែថ្ងៃណាមួយត្រូវគេបណ្ដេញចេញពីសាលាមិនខានឡើយកុមារយើងក៏កើតក្តីទុកព្រួយសារភាពប្រាប់ឪពុកថាខ្លួនរៀនមិនចូលទេមុខវិជ្ជាអក្សរសាស្ត្រដល់គូឲ្យនៅណៃនោះផ្ទៃបាស្វ័យបានសន្យាច្រើនលើកច្រើនសារមកហើយថានឹងខំប្រឹងប្រែងរៀនសូត្រឲ្យកាន់តែខ្លាំងក្លាយ៉ាងណាក៏ដោយតែពេលណាក៏ស្វ័យនៅតែដេកងក់នៅក្នុងថ្នាក់រៀនដដែលឪពុកស្វ័យសញ្ជប់សញ្ចឹងរួចសំផ្លាស់សាលារៀនឲ្យកូនចម្លែកមែនតែ2-3ខែក្រោយមកស្វ័យក៏បានផ្លាស់ប្ដូរចរិតទាំងស្រុងពីកុមារម្នាក់ដែលរៀនខ្សោយខាងមុខវិជ្ជាអក្សរសាស្ត្រស្វ័យបានក្លាយទៅជាសិស្សដែលរៀនពូកែហើយត្រូវបានលោកគ្រូសរសើរជាច្រើនលើកច្រើនសារការពិតដោយស្វ័យមានចរិតសម្បូរដោយការស្រមើស្រមៃប៉ុន្តែគេស្រមើស្រមៃតែតាមសម្ដីពន្យល់ស្មើស្មើនិងភាពគ្មានស្វាហាប់របស់លោកគ្រូអក្សរសាស្ត្រមុនតើស្វ័យធ្វើឲ្យមានការនឿយណាយណាស់ចំពោះមុខវិជ្ជាអក្សរសាស្ត្រនេះតែពេលដែលជួបលោកគ្រូថ្មីដែលជាមនុស្សម្នាក់មានចរិតរស់រាយច្នៃប្រឌិតខួរក្បាលស្រមើស្រមៃរបស់ស្វ័យក៏បានភ្លឺថ្លាចាប់ពីពេលនោះស្វ័យក៏ចាប់មានចិត្តស្រឡាញ់អក្សរសិល្ប៍និងធ្វើឲ្យខ្លួនមានការរីកចម្រើនច្រើនក្នុងមុខវិជ្ជានេះរបៀបពញ្ញៈបង្ហាញដល់ល្អបំផុតក្នុងការចាត់តាំងរៀបចំពិធីបុណ្យមួយរបស់សាលាគេបានស្វែងរកសាមណេរដែលមានទេពកោសលសម្រាប់សម្ដែងបទចម្រៀងស្នេហាគ្មានវាចាថ្លែងរបស់មែនដែលសុនអ្នកនិពន្ធបុរាណជាតិអាលម៉ង់ស្វ័យតាំងចិត្តក្លាហានសុំធ្វើការអត្ថាធិប្បាយបទកំណាព្យនោះអ្នកគ្រូបង្រៀនដូតន្ត្រីសម្លឹងមើលទៅម្រាមដៃធំធំរបស់ស្វ័យបង្ហាញនូវការព្រួយបារម្ភតើប្អូនអាចធានាមិនឲ្យខូចខាតនៅបទចម្រៀងដ៏ប្រណិតនេះឬទេស្វ័យមិនឆ្លើយតបស្វ័យលោកបានចំណាយពេល1ខែសម្រាប់ហាត់រៀនយ៉ាងព្យាយាម
មុនថ្ងៃប្រារព្ធពិធីបុណ្យស្វាយបានទៅផ្ទះលោកគ្រូភ្លេងដើម្បីសុំភ្លេងព្យ៉ាណូសាក់លបងបတ်ចម្រៀងដ៏ស្មុគស្មាញនោះលោកគ្រូមានការស្រឡាំងកាំងយ៉ាងខ្លាំងចំពោះទេពកោសលដ៏ប៉ិនប្រសប់របស់យុវសិស្សរូបនេះហើយបានសុំទោសស្វាយចំពោះសម្ដីមិនគប្បីដែលបានកាត់សម្គាល់ដោយប្រញាប់ប្រញាល់កាលពីថ្ងៃមុនមកលើស្វាយវិជាការបកស្រាយមួយប្រសើរជាងការបកស្រាយដោយវាចានៅពេលដែលបានលើកដំណឹងថាសាស្ត្រាចារ្យរងខាងទស្សនវិជ្ជានិងជាតន្ត្រីករស្វៃបោះបង់ចោលនៅទួនាទីដ៏រឹងប៉ឹងរបស់ខ្លួននៅមហាវិទ្យាល័យដែលបដូរទៅខាងបំពេញការងារខាងវិទ្យាសាស្ត្រវិញអ្នកទាំងឡាយសុទ្ធសឹងចាត់ទុកថាលោកបានคล้ายជាជនវិកលចរិតទៅហើយនៅពេលនោះមិត្តភ័ក្តិរបស់លោកបាននាំគ្នាសួរពីហេតុផលអ្វីដែលបណ្ដាលឲ្យលោកសម្រេចចិត្តធ្វើយ៉ាងនេះស្វៃក៏បានឆ្លើយតបវិញថាខ្ញុំដឹងថាការបកស្រាយដោយសម្ដីមិនទាន់ពេញជាការបកស្រាយបានល្អបំផុតនោះទេតែយកល្អត្រូវបកស្រាយដោយការងារនិងត្រូវការចំណាយពេលវេលាលុះដល់ពេលក្រោយក្រោយមកទើបគេយល់ពីគំនិតរបស់ស្វៃនៅឱកាសអានអត្ថបទកាសែតមួយដែលនិយាយពីវាសនាដ៏អនោចអាធមរបស់បណ្ដាជនជាតិស្បែកខ្មៅទាំងឡាយក្រោមរបបអាណានិគមនិយមស្វៃបានសម្រេចចិត្តបំផុសចលនាមួយទូលំទូលាយដើម្បីតស៊ូទាមទារសិទ្ធិរស់នៅរបស់មនុស្សនិងដើម្បីសច្ចធម៌លោកបានរៀនមុខរបស់គ្រូពេទ្យហើយបានលះបង់វិជ្ជារស់នៅដល់សុខស្រួលរបស់ខ្លួនទៅកាន់ប្រទេសហ្កាបុងលោកបានបង្កើតមន្ទីរពេទ្យមួយនៅកន្លែងនោះដែលពំនាំមកនៅពន្លឺវិជ្ជាសាស្ត្រទៅកាន់ទីខ្មៅងងឹតបំផុតនៃពិភពលោករបស់មនុស្សជាតិធម្មពលរបស់ទឹកចិត្តស្រឡាញ់ភូមិករឡំបារេនីជាទីកន្លែងដែលស្វ័យជ្រើសរើសសម្រាប់មន្ទីរពេទ្យភូមិនេះស្ថិតក្នុងបរិវេណព្រៃចាស់ដ៏ឆ្ងាយដាច់ស្រយាលនៃតំបន់ទ្វីបអាហ្វ្រិកអេក្វាទ័រនៅឆ្ងាយពីទីក្រុងដែលស្ថិតនៅជិតបំផុត600យោជន៍ដែលមិនចាំបាច់ឲ្យលោករៀបចំរបៀបរបបអ្វីទាន់ឡើយជនជាតិទាំងនេះបាននាំគ្នាមកសុំព្យាបាលដោយប្រញាប់ប្រញាល់ស្វ័យត្រូវតាំងបន្ទប់ពីគ្រោះជំងឺនិងចែកថ្នាំនៅក្នុងខ្ទមស្លឹកដែលកំពុងស្នាក់នៅនោះតែម្ដងបន្ទប់វះកាត់របស់លោកគឺជាកន្លែងត្រង់មាន់តែត្រូវបានកែជួសជុលឡើងវិញថ្មីបើដូច្នេះនៅក្នុងឆ្នាំដំបូងបង្អស់នេះស្វ័យបានជួយសង្គ្រោះជីវិតមនុស្សរាប់រយនាក់ដែលជាជនជាតិអាហ្វ្រិកមានថ្ងៃមួយនៅពេលកណ្ដាលអាធ្រាត្រមានមនុស្សម្នាក់បានមកអញ្ជើញស្វ័យឲ្យទៅជួយព្យាបាលអ្នកជំងឺម្នាក់ដែលកំពុងរងចាំសេចក្តីស្លាប់ស្វ័យសម្រេចចិត្តចេញដំណើរភ្លាមមួយរំពេចដោយមិនគិតដល់ផ្លូវប្រៃដល់គ្រោះថ្នាក់នោះឡើយថ្ងៃក្រោយមកពេលដែលមានអ្នកសួរលោកពីហេតុផលដែលបណ្ដាលឲ្យលោកឈ្នះបាននឹងការភ័យខ្លាចស្វ័យបានឆ្លើយតបថាដោយគ្រាន់តែនឹកគិតថានៅតំបន់អេក្វាទ័រនេះអ្នកជំងឺទាំងអស់សង្ឃឹមតែលើរូបខ្ញុំមួយខ្ញុំក៏មានសេចក្តីក្លាហានពុះពៀឆ្លងកាត់អ្វីៗទាំងអស់បានយល់ឃើញយ៉ាងណាពីប្រទេសអាមេរិកឆ្នាំ1949រដ្ឋាភិបាលអាមេរិកបានអញ្ជើញស្វ័យរួមនឹងគ្រួសាររបស់លោកទៅទស្សនាប្រទេសអាមេរិកឆ្លៀតបានឱកាសល្អនេះកាសែតទស្សនវដ្ដីនានាបានចោះនៅអត្ថបទស្ញាច់សរសើរចំពោះបុព្វហេតុរបស់លោកប្រៀបដូចទៅនឹងអិសរជនដ៏មហិមានាសតវត្សទី20តែបណ្ដាជនដែលតែងតែចាត់ទុកខ្លួនជាអ្នកឈរនៅកំពូលនៃខឿនអរិយធម៌រីកចម្រើនលើសកលលោកក៏ចង់បានការឆ្លើយតបវិញដោយពាក្យសម្ដីថ្លែងមតិ 3-4 ម៉ាត់របស់ស្វ័យពីទឹកដីសេរីភាពនេះដែរស្វ័យបានឆ្លើយតបវិញថាល្អបំផុតគឺអស់លោកគួរតែឲ្យតម្លៃដោយខ្លួនឯងចំណែកខ្ញុំតាំងតែពីដើមមកខ្ញុំមិនចូលចិត្តនិយាយទេតែប្រហែលជានៅឱកាសងាយស្រួលណាមួយខ្ញុំនឹងសូមមានមតិស្វ័យបានប្រកាន់ខ្ជាប់នៅពាក្យសន្យាមែនឆ្នាំ1957លោកបានចេញសេចក្តីថ្លែងការណ៍បរិហារចំពោះរដ្ឋអូបាយកលត្រៀមធ្វើសង្គ្រាមរបស់អាមេរិកឆ្នាំ1965នៅមុនពេល 3-4 ខែដែលមជ្ឈរាជប្រុងផ្តាច់ជីវិតស្វ័យលោកបានបញ្ចេញសំឡេងជំទាស់ដៃខាតនឹងអំពើជ្រៀតជ្រែករបស់អាមេរិកចូលមកប្រទេសវៀតណាមនិងការសម្លាប់រង្គាលដ៏សាហាវដែលកងទ័ពអាមេរិកកំពុងបង្កនៅប្រទេសវៀតណាមនាសម័យនោះ